ឲ្យតែគៀកចូលឆ្នាំហ្នឹងអារម្មណ៍នឹកតែស្រុកទេញោមបើនឹកតែស្រុកមានម៉ែមានឪនឹកស្រុកអត់ម៉ែអត់ឪនឹកស្រុកដូចគ្នាអាត្មាហ្នឹងហើយដែលអត់ម៉ែអត់ឪនោះប៉ុន្តែឲ្យខែបុណ្យទានអញ្ចឹងយ៉ាងហោចណាស់ក៏មកលេងស្រុកទោះបីមិនឃើញម៉ែក៏ឃើញភូមិទោះបីមិនឃើញភូមិក៏ឃើញវត្តកំណើតនៅស្រុកឃើញទេញោមដូច្នេះអ្វីដែលយើងត្រូវគិតគឺហៅថាព្រះគឺព្រះរស់របស់យើងសិនព្រោះមួយឆ្នាំហើយមិនដឹងថាសុខឲ្យអត់រវល់ការងារពេកមិនដឹងថាសុខឲ្យអត់ចឹងយើងមកដល់គឺម៉ែឪយើងជាព្រះហើយផ្ទះម៉ែឪជាវត្តមករកសិនឲ្យហើយចាំទៅរកវត្តនៅវត្តហ្មងបើមិនតាន់រកព្រះគឺម៉ែឪមិនតាន់មកផ្ទះគឺវត្តកុំអាលទៅវត្តនៅក្រៅទុកមកដុំសិនវត្តនៅក្រៅមិនមែនឲ្យទៅទេទុកសិនទុកសិនហ្នឹងគឺក្រោយពេលដែលយើងធ្វើជាមួយព្រះនៅផ្ទះឲ្យចប់សពគ្រប់យើងត្រូវទៅរកព្រះនៅនឹងវត្តម្ដងឃើញទេនាំព្រះនៅផ្ទះចូលទៅវត្តសាងបុណ្យកុសលរួមគ្នាតើតែមានឧបនិស្ស័យតើតែមានបុណ្យធ្វើរួមគ្នាបានយើងបានមកកើតជាមួយគ្នាបងប្អូននឹងក៏ដោយណាញោមណារួមឪរួមម៉ែនឹងក៏ដោយបើអត់មានឧបនិស្ស័យមិនមានពេលមកកើតជាមួយគ្នាទេញោមញោមអើយអើញោមជឿទេបើអត់ឧបនិស្ស័យណាអត់មកកើតជាមួយគ្នាទេបើអត់ទេមិនបានអត់ព្រោះมันខ្វះទេពោះដែលត្រូវទៅជ្រកនោះខ្លះក៏មកជ្រកពោះមនុស្សខ្លះទៅជ្រកពោះគោក៏មានដែរហើយថែមទឹកប្រហុកទៀតអញ្ចឹងវាបោកទៅពោះគោទឹកប្រហុកល្មមនឹងបងវណ្ណាបានយល់រឿងនេះអញ្ចឹងបើសិនយើងអត់ឧបនិស្ស័យធ្វើម៉េចយើងបានបង្កើតមួយគ្នាញោមអត់ទេណាតើតែមានឧបនិស្ស័យម្ដាយនិងឪពុកក៏មានឧបនិស្ស័យទៅបានជាម្ដាយយើងជាឪពុកយើងមិនខ្វះទេដែលខុសបំណងកូននោះមានកូនខ្លះមិនសប្បាយចិត្តកើតមកចំម៉ែឯងអញ្ចឹងមកឲ្យចំឪឯងអញ្ចឹងម៉ែអុកញ៉ាមកើតឪអុកញ៉ាមកើតមកកើតចំម៉ែឪត្រឹមអុកញាច់បើហើយយើងតូចចិត្តមិនអាចតូចចិត្តទេគឺជាភពសំណាងរបស់យើងដែលត្រូវមកកើតបានប៉ុណ្ណឹងការកើតមកក្រលំបាកវេទនាមិនមែនជាកំហុសរបស់យើងទេព្រោះធ្វើម៉េចបើកើតមកក្រទៅហើយណែវាកំហុសរបស់យើងគឺអាពេលងាប់ទៅក្រណាញោមកើតមកក្រមិនមែនកំហុសយើងទេតែបើងាប់ទៅក្រអានឹងយើងសុតហ្មងរស់មួយជាតិគេដែរធ្វើឲ្យវេទនាជីវិតខ្លួនឯងឃើញទេញោមអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសេចក្តីសុខរបស់មនុស្សសុខរបស់មនុស្សមាន4សុខណាញោមណាញោមភ្នំថ្នាក់ញោមសុខរបស់មនុស្សមិញប្រមាណ4សុខបាទ4សុខសុខទី1សុខព្រោះមានទ្រព្យសម្បត្តិហៅថាអដ្ឋិសុខសុខរបស់មនុស្សហ្នឹងអដ្ឋិសុខសុខព្រោះមានទ្រព្យសម្បត្តិសុខទី2ហៅថាភោគសុខភោគសុខនេះគឺសុខព្រោះតែចេះចាយវាយទ្រព្យសម្បត្តិនៅក្នុងផ្លូវត្រូវ សុខទី3ហៅថាអននសុខអននសុខនេះសុខមិនជំពាក់បំណុលគេសុខទី4ហៅថាអនវច្ចសុខអនវច្ចសុខសុខព្រោះមានការងារដែលប្រសចាកទោសការងារសុចរិតមិនខុសច្បាប់បូកបញ្ចូលគ្នាលោកថាជាសុខរបស់មនុស្សរាល់ថ្ងៃហ្នឹងញោមហើយញោមគិតថាតាមព្រះចឹងដែរអត់ទេសុខហ្នឹងឯងញោមញោមញោមអើយមិនអារម្មណ៍មិនសូវនៅខ្លួនហ្នឹងមិនបារម្ភពីកូននៅផ្ទះហ៎ទេប្រាប់ឲ្យហើយទៅម៉ែមិនដឹងម៉ោងប្រមាណទេតែលោកនេះទេនោះប្រហែលជាយូរបន្តិចហើយកូនអើយបើឥឡូវយើងវិភាគមើលតើយើងសុខ4ហ្នឹងគ្រប់គ្រាន់ទេសុខ4ហ្នឹងហើយអាត្មារំគាយសេចក្តីឲ្យញោមបានយល់មួយមួយសិនទី1អដ្ឋិសុខសុខព្រោះមានទ្រព្យសម្បត្តិនឹងនិយាយពីសុខរបស់បុថុជនមនុស្សលោកទេណាញោមលោកអាចារ្យបើយើងនិយាយពីសុខរបស់អរិយៈអានឹងអត់ត្រូវគ្នាទេណាញោមណាហ្នឹងហើយអញ្ចឹងយើងនិយាយនេះគេហៅថាសុខរបស់បុថុជនអដ្ឋិសុខសុខព្រោះមានទ្រព្យរាល់ថ្ងៃនេះប្រឹងរាល់ថ្ងៃនេះប្រឹងដើម្បីទ្រព្យឲ្យញោមហ៎ហើយបើមានទ្រព្យសុខហើយក៏សុខហើយរហូតដល់ទៅអ្នកខ្លះបន្លើពាក្យថាតាមានលុយចង់ប្រើខ្មោចឲ្យកិនម្សៅក៏បានអាហ្នឹងធ្លាប់លឺតាំងពីក្មេងមកប៉ុន្តែដុំនេះដឹងធ្លាប់លឺចឹងអត់ទេធ្លាប់លឺដែរហ្នឹងហើយហើយបើសិនជាយើងវិភាគទៅលើពាក្យនេះមានន័យថាមានទ្រព្យសុខណែមានទ្រព្យសុខហើយបើមានទ្រព្យទៀតឥឡូវនេះនិយាយពីថាស្រួលអើយស្រួលជាពិសេសអ្នកអំពេញហ្នឹងហ្មងអ្នកអំពេញគេដេកដេករុញរុញទៅឃើញអាហារឆ្ងាញ់គេចុចប៉ោះអានេះដូចតំណងចុចប៉ោះមើលដាក់ឲ្យមួយចានមើលបាញ់លុយប្រោកអានោះរត់មកដល់ផ្ទះប្រាវស៊ីខ្ទេចលឿនណាស់ហើយតែគេមានទ្រព្យឃើញទេញោមមែនមែនបើវាស្រួលណាស់ណាអីចឹងបើអត់ទ្រព្យទៅទិញគេអាម៉េចមែនទេញោមទិញបានអញ្ចឹងឥឡូវហ្នឹងវាស្រួលអញ្ចឹងចង់បានអីហៅមករហ្មងដូចមាត់ទឹកតែមានទ្រព្យដូចមាត់ទឹកមាត់ទឹកតិចទឹកឃ្លានទឹកទៀតឃ្លានហ្នឹងឃ្លានទឹកហេដូចឃ្លានប្រហុកច្រាំជ្រលក់ស្វាយខ្ចីក្តៅក្តៅដូចទំនងទៅផ្សារផ្លែតទិញមកប្រៅច្រាំប្រុសប្រុសដាក់ចូលមាត់បានចុះបើយើងឃ្លានបើអត់អានំអត់អាទ្របដែលយើងយកទៅទិញហ្នឹងបានត្រឹមតែមកឃ្លានឃ្លានហ្នឹងវាអត់ទឹកទេមែនទេញោមជឿមិនជឿហ្នឹងហើយអាហ្នឹងអាហ្នឹងរឿងហ្នឹងរឿងពិតអញ្ចឹងដែលលោកថាបឋិជនហ្នឹងសុខទី1ហ្នឹងគឺសុខព្រោះមានទ្រព្យហ្នឹងហ្មងរាល់ថ្ងៃនេះមានមានញោមដ៏ច្រើនដែលកំពុងរត់តាមទ្រព្យហ្នឹងណាញោមរត់តែពេលដេកថ្ងៃអត់ចង់បានរត់តាមអាហ្នឹងណាឈឺក៏រត់តាមចាស់ជារាក៏រត់តាមតាមតាមអាហ្នឹងហ្មងតាមលុយហ្នឹងហ្មងតាមតាមហ្នឹងហ្មងមែនទេញោមហើយបើរាប់ទាំងអស់ទៅរួមទាំងលោករួមទាំងអាចារ្យទាំងអស់នោះសរត់តាមអាហ្នឹងដែរណាតែមកសង្ឃឹមវាជូនខ្លះហើយមែនទេ សិស្សរត់តាមអាហ្នឹងដែរណាបើសិស្សរត់តាមអាហ្នឹងដែរតាទៅបាំងស្គលទៅអីចឹងអង្គុយដូចខែគេឆេងមេងហ្នឹងដូចព្រឹកមិញហ្នឹងនិយាយព្រឹកមិញគេមុនបាំងស្គលភ្នោក្បែរវត្តហ្នឹងម៉ោង9កន្លះហើយមានតិចអីញោមហើយក្តៅចង់ងាប់ចិត្តតែសោតអនិច្ចាវត្តសង្ខារាសមោចវាចូលពីក្រោមមកជារឹងបត់យ៉ាងកាយយកវាខំពេកយកចេះសកត់ទៅកុំឲ្យក៏ដឹងយថាតន់ដេកកោបាឡោគីវោបែជាយកអាកើកើយើងលូកដៃទៅកុំឲ្យគេចាប់អារម្មណ៍អាហ្នឹងអាល្បិចលោកញោមចាំបើក្រៅកតេលក្រហមលើដីចូលតាមណាយើងមិនដឹងមែនទេញោមអាចារ្យគាត់ឆ្ងល់លីលោកគ្រូថ្ងៃនេះដូចសកត់ធោះវិញយថាតន់ដេសោះណាហើយត្រង់ដើម្បីអីអានោះដើម្បីអានោះដែរមែនទេញោមមួយអាចារ្យមួយអីហ្នឹងបែកយើសជោគេឆេងមេងជ្រូកមួយដាក់ពោបស្ប៉ាបនៅលើភ្នោគ្មានបានមកដុំតែសង្ឃឹមណាសង្ឃឹមបែបអាអាស្ប៉ាបហ្នឹងអញហើយមកទៅដាក់ឯង3មេសមោចខំផងអីផងអាមេចុងក្រោយសូមផលដែលចិត្តដែលជ្រះថ្លាក្នុងប្រតនត្រ័យផលនោះចូលទៅផលសម្រេចចូលទៅផលសម្រេចចូលទៅផលសម្រេចគ្រាន់តែសម្រេចមកស្លាដកមកកញ្ចប់ជ្រូកអត់អត់ដែរហើយយើងទៅសុំគេមិនយើងលោកសង្ឃមែនទេញោមអាហ្នឹងអញ្ចឹងបើអត់អាហ្នឹងក៏ពិបាកដែរមែនទេញោមអញ្ចឹងបើមានអាហ្នឹងគេហៅថាអដ្ឋិសុខសុខហើយម្នាក់ម្នាក់នោះសុខហើយសុខទេសុខទេសុខហើយតែមិនមែនត្រឹមតែមានសម្បត្តិសុខទេណាញោមបើមានសម្បត្តិសុខវាស្មើនឹងត្រឹមសម្បុកសត្វទេបើមានសម្បត្តិហើយសុខគឺដូចយើងមានត្រឹមសម្បុកសត្វទេមិនបានមកសម្បត្តិសុខវាចេញទៅជាសម្បុកសត្វទៅវិញសម្បុកសត្វវាអត់មានន័យខ្លឹមសារទេចឹងបើមានសម្បត្តិថាសុខណាស់កុំអាលស្ដាប់ចំណុចទី2សិនមិញមិញទី1ណាញោមណាញោមឆិតលឺហ៎ញោមឆិតមិញទី1ណាទី2ហៅថាភោគសុខណែសុខព្រោះចេះចាយវាយក្នុងផ្លូវត្រូវណែអាហ្នឹងមានសម្បត្តិតែបើចាយខុសខុសហើយជឿឯងញោមជឿចឹងបើមានសម្បត្តិកុំអាលថាសុខមានសម្បត្តិតើតែចេះចាយវាយក្នុងផ្លូវសុចរិតបានបានសុខចុះបើយកសម្បត្តិទ្រព្យសម្បត្តិមកតែចាយផ្លូវខុសចាយផ្លូវខុសអាម៉េចអាម៉េចគេហៅផ្លូវខុសផ្លូវអីដែលខុសអាហ្នឹងខុសហើយហើយបើចាយអាផ្លូវដែលនាំឲ្យក្តៅក្រហាយហ្នឹងណាអាហ្នឹងមិនស្រួលទេញោមមិនសុខទេមានយ៉ាងម៉េចក៏ដោយងាកងាកប៉ាវងាកងាកផឹកងាកងាកជួបជុំងាកងាកខារ៉ាអូខេអាហ្នឹងយូរទេមានសម្បត្តិតែមិនសុខនេះឥឡូវប្រុសប្រុសគេឥឡូវឆ្លាតណាញោមអត់ដឹងទេហើយបងវណ្ណាដឹងមិនដឹងបើអាត្មាឮគេខ្សឹបប្រាប់ដែរទេណាគេថាឲ្យតែមានសម្បត្តិប្តីបាត់ក្រៅផ្ទះតែមួយយប់អាហ្នឹងដឹងហ្មងនេះគេដឹងអញ្ចឹងញោមដូចដូចស្រីស្រីហ្នឹងគេមានអាញៀនក្លិនអាម៉េចគេដឹងហ្មងណាបងដូចមានអា sensor ហ្នឹងឲ្យសញ្ញាមកថាគាត់ហ្នឹងនៅដឹងហ្មងបើប៉ិនបងអ្នកខាងធ្វើការខាងហ្នឹងដឹងហើយគេអាចហិតក្លិនដឹងឯយ៉ាងម៉េចប៉ុន្តែយើងឆ្លាតយ៉ាងណាចោលក៏គេឆ្លាតយ៉ាងនោះដែរណាញោមអាហ្នឹងមិនស្រួលមិនស្រួលងាកងាកបានមួយទៀតទៅពងអើយ យកទ្រព្យដែលមានទៅចាយផ្លូវខុសដល់តែចាយផ្លូវខុសទ្រព្យហ្នឹងនឹងផ្ដល់ឲ្យមកវិញនៅសេចក្តីអន្តរាយហើយមែនទេញោមចឹងបានមានគូស្វាមីភរិយាច្រើនណាស់ការហើយតាំងពីបាតដៃទៅទេរហូតប្រឹងរកស៊ីមានទ្រព្យសម្បត្តិមានបុណ្យសក្តិនៈមុខមាត់មានផ្ទះធំទំនំខ្ពស់គ្រាន់តែយើងសម្បូរទ្រព្យភ្លេចគិតចាយខុសឈានមកដល់ការអន្តរាយទ្រព្យសម្បត្តិឈានមកដល់ការលែងលះចែកផ្លូវគ្នាជាមួយជា2ជា2ជា3ធ្វើឲ្យអន្តរាយអស់មកពីអីមានទ្រព្យតែចាយវាខុសមែនទេញោមណាណាញោមណាចឹងមែនទេយាយចឹងបានចាស់ចាស់ពីដើមគាត់មានតំណមមួយគាត់ថាមនុស្សប្រុសគ្មានសិទ្ធិកាន់លុយទេចាស់ចាស់ពីដើមអញ្ចឹងណាហើយអាតំណមហ្នឹងមកដល់ឥឡូវហ្នឹងថាលុយកាក់គឺត្រូវឲ្យស្រីទុកមកចុះមិនបានស្រីត្រូវទុកលុយទៅវិញថាពេលខ្លះមនុស្សស្រីទុកលុយហ្នឹងក្រិតក្រំខ្ពស់មនុស្សប្រុសមិនមែនអត់ក្រិតក្រំខ្ពស់ទេក្រិតក្រំដូចតែគ្នាហ្នឹងតែពេលខ្លះវាទលាយពេកពេលមិនតាន់ស្វឹងតឹងផ្អឹសដល់ទៅពេលស្វឹងធូរខ្សុយមែនទេញោមណាហ្នឹងពេលស្វឹងធូរខ្សុយអាហ្នឹងចាស់ចាស់គេថាម៉េចស្វាងតឹងស្វឹងធូរអញ្ចឹងឯងញោមឆិតហ៎ហើយដល់ទៅពេលស្វឹងចាប់ផ្ដើមហាមកអញចេញមកមកមកទុកអញទុកអញដល់ស្អែកឡើងបានអស់លីងអញ្ចឹងបានន័យថាម៉េចចេះចាយវាយទ្រព្យសម្បត្តិតាមផ្លូវសុចរិតពុទ្ធជាម្ចាស់ប្រាប់ថាតើផ្លូវសុចរិតគួរចាយអ្វីខ្លះអញ្ចឹងញោមចាំស្ដាប់ណាញោមណាផ្លូវសុចរិតដែលត្រូវចាយមាន4ផ្លូវផ្លូវទី1សងបំណុលចាស់ផ្លូវទី2បុលបំណុលថ្មីផ្លូវទី3ដាក់ក្នុងជ្រោះដ៏ជ្រៅផ្លូវទី4កប់ទុកទៅក្នុងលោកខាងមុខនឹងជាផ្លូវដែលសុចរិតត្រឹមត្រូវឃើញទេញោមញោមអើយមិញប្រហែលផ្លូវមិញ4ផ្លូវទៀតណាអឥឡូវមើលប្រាប់ផ្លូវទី1ថាម៉េចមិញអេមិនមែនហាហាទេសួរតើមិនមែនឲ្យហាហាឯណាផ្លូវទី1សងបំណុលចាស់ផ្លូវត្រូវទី2បុលបំណុលថ្មីផ្លូវត្រូវទី3ដាក់ក្នុងជ្រោះដ៏ជ្រៅផ្លូវត្រូវទី4កប់ទុកក្នុងលោកខាងមុខ4នៅ4នៅឥឡូវចាប់ផ្ដើមស្ដាប់សងបំណុលចាស់គេសងអាម៉េចយើងសម័យមើលតែយើងជាពាក់បំណុលនរណាគេចាស់ហ្នឹងបើយើងមកអង្គុយហ្នឹងមកឈរហ្នឹងតើយើងជាពាក់នរណាហើយយើងសម្លឹងមើលតែទេធនាគារសងរួចហើយហើយបើការជាពាក់ចំណងដៃគេដូចជាអត់តាន់ជាពាក់ទេរាល់ថ្ងៃនេះមានតែគេជាពាក់យើងវិញជាពាក់នរណាបំណុលចាស់គឺម៉ែយើងឪយើងនឹងត្មងញោមចុះចុះមិនបានយើងត្រូវជាពាក់យើងនឹងជាអ្នកដែលជំពាក់បំណុលចាស់ត្រូវតែសងដាច់ខាតហ្នឹងហ្មងមិនអញ្ចឹងអីលោកចាស់ញោមញោមតាតាងាកទៅតែយាយតានេះងោបអស់លីងត្រូវហើយតាត្រូវហ៎ហ្នឹងបំណុលចាស់ហ្នឹងគឺសងម៉ែយើងឪយើងហើយជំពាក់រឿងអីអើជំពាក់ច្រើនណាធនាគារនេះអត់មានគិតការប្រាក់ទេណាញោមណាធនាគារម៉ែធនាគារឪហើយអត់មានលក្ខខណ្ឌគ្មានព្រំដែនណែលុយត្រង់ហ្នឹងមិនគិតតែណែកូនណាអញចំមួយឆ្នាំអស់ប៉ុណ្ណេះទាការប្រាក់ប៉ុណ្ណេះអត់ទេ អញ្ចឹងគ្រាន់តែយើងចូលមកចាប់កំណើតចាប់ផ្ដើមជំពាក់ហើយជំពាក់បដើបដើហើយញោមប្រសូតមកជំពាក់ទៀតប្រសូតហើយអត់មានក្រៅស្លៀកពាក់ជំពាក់ទៀតដល់ទៅពេលយំណាដាក់ភ្លុចក្នុងមាត់ជំពាក់យើងអាហ្នឹងទៀតម៉េចញោមដឹងដាក់អីអត់ដឹងហើយដឹងស្រាប់ហើយបើពីមុនគ្មានរត់ទៅដោះគោណាបានទេមែនទេញោមជំនាន់អាត្មាអីម៉ែក្រមលេះម្លេះរត់ដោះគោឯណាមានដោះម្ដាយហ្នឹងយំណាភ្លុចងាត់ឈឹងងាត់ឈឹងឲ្យតែឆ្អែតដេកបាត់ភ្ញាក់ឡើងយំទៀតដាក់ភ្លុចទៀតស្ងាត់ទៀតហ្នឹងអាហ្នឹងសើជាពាក់ហើយណាញោមណាមិនយ៉ាងឯងញោមជាពាក់ដល់ពេលហូបបាយកើតនៅជាពាក់បាយជាពាក់មហូបជាពាក់ខោអាវជាពាក់ឈឺជាពាក់ស្អីស្អីទាំងអស់នឹងហៅថាបំណុលចាស់ចឹងបើមានទ្រព្យយកមកសងនឹងឲ្យហើយសងឲ្យហើយបានសំរុំថាអ្នកមានទ្រព្យត្រូវតែសងសងអីសងទ្រព្យនឹងឥឡូវថ្ងៃនេះកូនចៅលោកតេឈិតសងរួមគ្នាសងសងហើយឥឡូវនេះគេស្រោចទឹកហើយបែបស្រោចហើយហើយហ៎ត្រូវហើយស្រោចខែហ្នឹងល្អហ្មងក្តៅក្តៅចង់អាយ៉ាស់ក្បាលហើយយើងរាល់ថ្ងៃនេះក្តៅណាស់ហើយបើស្រោចចំមកក្តៅហ្នឹងអូលែងចង់ងើបសុតហ៎មកបនឲ្យគេស្រោចតែគ្មានណាស្រោចឲ្យទេអត់បើងូតខ្លួនឯងអត់ចឹងបានថាកូនសិស្សមិនដូចកូនយើងណាញោមណាហើយដល់ពេលយើងវិភាគមើលឥឡូវសងងូតទឹកស្រោចទឹកនៅសងមួយទៀតគឺសងបច្ច័យ4បច្ច័យ4ជ័យវរៈកូនកូនជាពាក់គឺខោអាវហៅថាជ័យវរៈបច្ច័យអាហ្នឹងខោអាវញោមណានៅពីក្មេងញោមចាំកូនគ្រាន់ឲ្យស្លៀកខោអាវដែរឲ្យអត់ឲ្យបាទហើយខោអាវហ្នឹងញោមទៅសុំពីណាមកទិញគេហើយទិញគេកូនបញ្ជាឲ្យទៅទិញអត់អត់ទេសុកចិត្តទៅទិញកូនអត់ទាទេប៉ុន្តែបើមិនទិញទេវាអត់ឲ្យស្លៀកចឹងជាពាក់ទី1ជ័យវរៈខោអាវហើយយើងគិតទៅខោអាវតាំងពីកើតរហូតដល់ការហើយតើអស់ប្រមាណខោអាវក៏អង្គុយគិតលេងលេងសិនទៅញោមញោមអើយអ្នកភ្នំថ្នាក់ច្រើនទេបច្ច័យទី2បណ្ឌបាតគឺបាយទឹកហូបអស់ប្រមាណឆ្នាំមួយថ្ងៃដាំប្រមាណកំប៉ុងបើ9នាក់អញ្ចឹងមួយឆ្នាំទៅឆ្នាំរៀងត្រូវបន្តិចហើយអាយុរៀង8 10 2 10ម៉ានដណ្ដប់នេះ3ដណ្ដប់នេះនិយាយពីតាស៊ីអត់គិតបាយក្តាំងទេដោយកូនចៅអាត្មាដាំសើខ្ទះណាញោមដល់តែខ្ទះហើយចុងភោគេជោកអាក្តាំងក្តាំងហ្នឹងពូតពូតមកកតាំងទៀតគេនិយាយកតាំងមិនសូវយល់មកកជើមកកជើហ្នឹងគេដាក់ទឹកត្រីជាមួយម្ទេសបន្តិចមកនោះយកដាក់លើបងតែមកស្ទូអស់លីងគឺអត់ស្គាល់ក្តាំងទេអញ្ចឹងបានន័យថាពេញកម្លាំង9នាក់ហើយហូបមិនមែនមួយថ្ងៃទេណាញោមណាហូបដល់ពេញកន្លោះពេញក្រមុំមែនទេញោមចឹងមើលគិតទៅជាពាក់បណ្ឌបាតបច្ច័យប្រមាណគិតខ្លួនឯងទៅអ្នកទាំង9អ្នកនោះហើយមិនមែនតែអង្គទេណាពីដើមកម្រទៅទិញផ្សារណាមហូបហូបមកមានតែចប់ជីកកង្វាទៅហើយបើមិនចឹងសំណាញ់ទៅហើយបើមិនចឹងទេឲ្យតែគីឡូណារៀងអស់ទឹកបន្តិចចុះរាវយកហ្មងរាវកាច់យកផោះបោះមកលើរាវកាច់ផោះបោះមកលើរាវកាច់ផោះបោះមកលើអាណាដាក់ធ្វើម្ហូបថ្ងៃហ្នឹងដាក់អាណាក្លែមថ្នោតជូរក្លែមហើយអាពេលកាច់ផោះបោះមកលើហ្នឹងមិនមែនប៉ុនទេណាប៉ុននៃបាបបាបចឹងក្នុងបណ្ឌបាតនេះឪពុកម្ដាយយើងពលីបាបនៅក្នុងនឹងច្រើនណាស់មែនទេញោមពេលខ្លះ ទៅគោះគោះក្រងញោមដែរគោះក្រងហ៎ញោមសើដែរហើយមុខនេះនោះមិនបាច់មកភុទេហើយគោះក្រងម្ដងមកសបុកហើយបើវាមានអាមេខ្មិលនោះទៀតយពីអញឹមញៀមណាវាទៅត្រើកហ្នឹងណាដាក់តែមកសទុះត្រង់ជើងភ្លឹងក្នុងឆ្នាំងណាញោមហើយមួយឆ្នាំងដឹងប្រមាណជីវិតហ្នឹងមែនទេញោមដើម្បីអីហ្នឹងកូនចឹងនៅក្នុងបណ្ឌបាតនេះកូនត្រូវចាំអស់បាយហើយអស់បាបទៀតដោយសារកូនចឹងមានបាយនៅហ្នឹងក៏មានមហូបគឺបាបនៅហ្នឹងហើយហ្នឹងបច្ច័យទី2ណាទី3សេនាសនៈផ្ទះនៅផ្ទះសំបែងកតេលខ្នល់ខ្នើយយើងត្រូវជពាក់គាត់ទៀតព្រោះយើងកើតមករកកតេលមកខ្លួនឯងបានទេព្រោះមកខ្លួនតទេហ្នឹងញោមតម្រមរលុយបានធ្វើផ្ទះសំបែងនៅជុំកូនមិនមែនជារឿងស្រួលទៀតកូនប្រុសមិនសូវអីទេដេកណាដេកប៉ុន្តែសំខាន់កូនស្រីតើគេមានបន្ទប់ត្រឹមត្រូវទៀតព្រោះកូនស្រីត្រូវ make up ត្រូវផ្លាស់ប្ដូរកូនប្រុសដេកក្រោលគោក៏មិនអីដែរនឹងម៉ែអាត្មាថាចឹងអាប្រុសមិនសូវអីទេដេកណាដេកប៉ុន្តែស្រីស្រីហ្នឹងតើគិតវាមានអីស្រួលរបស់គាត់មែនដល់ចឹងទៅកូនប្រុសអត់ងូតទឹកក៏មិនសូវអីហើយកាលនៅវាក្មេងវាដល់ជ្រុលលេងទឹកលេងដល់ដេញមិនឡើងហើយគុំកាជានេះសោះកែលងអស់គ្មានសល់កន្លែងណាមួយខ្ញុំហើយបើចង់រៀងស្អាតបន្តិចតចាប់រូបប្រេងកាតបានអស់អាត្មានេះញោមញោមតែធ្លាប់រូបប្រេងកាតកូននេះមិនដឹងធ្លាប់ទេញោមអើបាយលេងនិយាយឯកាលនោះញោមឲ្យងូតទឹកមិនព្រមងូតហ្នឹងឲ្យងូតទឹកមិនព្រមងូតហើយដល់ទៅពេលជ្រុលងូតទឹកឲ្យឡើងព្រមឡើងអញ្ចឹងយើងគិតទៅកន្លែងដែលយើងរស់នៅហ្នឹងអស់ប្រមាណចំណាយប្រមាណខ្លះកូនម្នាក់អាហ្នឹងបច្ច័យទី3ណាញោមទី3នៅ3ណាបច្ច័យទី4គិលានភេសជ្ជបច្ច័យណែឆ្នាំពេលឈឺញោមចាំកូនកូនដែរឈឺអត់ឈឺបើឈឺណាស់ហើយតែឈឺហើយចាំមើលម៉ែឪមិនសូវសុបាយចិត្តទេមែនទេញោមណាមើលហើយញោដេកក៏មិនបានដេកងាកងាកពេទ្យងាកងាកពេទ្យហើយបើជំនាន់ថ្មជំនាន់បងបងនេះបែបឲ្យតែឈឺមិនស្រួលថ្នាំស្លមានបានស្គាល់ពេទ្យគេទេថ្នាំស្លញោមស្គាល់ថ្នាំស្លហ៎ហ្នឹងអាហ្នឹងតែមកក្របដឹងគ្នាហើយបើថាមិនស្រួលមិនស្រួលចាប់បែងកោសខ្យល់យំពេលផ្ទះឥឡូវហ្នឹងតើចឹងអត់ហ៊ានអត់សូវហ៊ានឈឺប្រហែលទេពីក្មេងណាញោមជំងឺវារត់អស់ហើយព្រោះយើងក៏ក្រិចដែរជំងឺវាមិនហ៊ានចូលប៉ុន្តែបើសិនតែពេលកូនឈឺដល់ថ្នាក់ពេទ្យមកទៅមើលពេទ្យកន្ធបុផាម៉ែដេកក្រោមគ្រែកូនគេដេកលើគ្រែដេកថែហ្នឹងអាហ្នឹងយើងជពាក់ដែរណាជពាក់គាត់ហើយហ្នឹងសរុបមក4ហ្នឹងជពាក់បំណុលចាស់មែនទេញោមចឹងបើយើងអ្នកមានទ្រព្យយកទ្រព្យមកចាយឲ្យត្រូវសងអាចាស់នឹងសិនសងទៅហើយបើសងបានធ្វើបុណ្យធំដុំដូចគេនឹងទេសងលេងលេងមកមួយខែ50ម៉ឺននេះមកមិនបាច់មកដល់ផ្ទះក៏បានដែរផ្ញើតាមវីងមកម៉ែចេះដកហើយនៅយាយណោះយាយចេះដកអីយាយណៅចេះអស់លីងមកមិនបាច់ A B A មិនបាច់ QR code អីគេទេតាមនឹងមកអញចេះដកហើយទេម៉ែចង់ទិញអាវឲ្យម៉ែឯងចង់ទិញសពុតឲ្យម៉ែឯងអើមិនបាច់ទិញទេឲ្យតែលុយមកអញលៃបានហើយអាហ្នឹងសងបានណាមែនទេញោមឬបើមិនអញ្ចឹងទេថ្ងៃចូលឆ្នាំយកមកដេកប៉ៅឲ្យធំធំមកញោមយកមកជូនមកហើយជូនហ្នឹងនិយាយគ្នាហើយលក្ខខណ្ឌឲ្យច្បាស់ណាកុំមកដេញជូនហើយអស់ខ្ចីទៅវិញអត់បានទេ កុំលេងមកជូន100000ហើយលេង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 អស់អាលេងហើយមកខ្ចីឯងទៀតណា100000អស់មន់3ដងមួយធ្លាយដងមួយធ្លាយហើយជពាក់ផ្ទះគេលក់ស្រានោះអស់7កេះទៀតម៉ែឯងសងសិនចាំខែក្រោយបើកប្រាក់ខែសងហើយសងសិនខែក្រោយគេបើកខែក្រោយចេះចាំមើលមិនក៏មិនឃើញសងអើយសងអីម៉ែអើយកូនឯងសោះនេះបើកូនកូនត្រង់ហ្នឹងណាញោមណាអញ្ចឹងបើជ្រុលជាជូនទៅតាមដំណើរមួយខែប៉ុណ្ណេះប៉ុណ្ណោះហើយសងរួចទេអត់រួចទេប៉ុន្តែត្រូវតែសងហ៎ត្រូវតែសងមែនទេញោមញោមព្រោះអីព្រោះគាត់ម្ចាស់បំណុលចាស់របស់យើងគាត់ចិញ្ចឹមយើងយើងជពាក់គាត់ច្រើនណាស់ឃើញទេអាហ្នឹងទី1ណាទី1នៅក្នុងផ្លូវត្រូវមិញទី1ណាទេសចប់ស្រួលទី1ណាហ្នឹងណាញោមយល់អត់មិញមិញមិញនៅក្នុងតែចេះចាយវាទ្របក្នុងផ្លូវត្រូវមានប៉ុន្មានផ្លូវមិញ4មិញទី1ណាចាំមកបានណាទី1ណាមិញណាទី1អាទី2ផ្លូវទី2បុលអាថ្មីឲ្យឡើងជាប់បំណុលយើងវិញណាណាកូនយើងម្ដងមែនទេញោមចឹងចាំកូនតាមកន្លងធរកូនល្អកូនរៀនសូត្រកូនយ៉ាងណាក៏ដោយខំទំនប់បំរុងកូនព្រោះអីព្រោះយើងធ្វើឲ្យមានបំណុលជាប់ជាមួយយើងបើយើងជាម៉ែជាឪដើរលំអានល្អកូនវារៀនតាមចឹងដល់កូនហ្នឹងជាពាក់យើងវិញហើយមែនទេញោមពាក់ហើយប៉ុន្តែបើម៉ែឪមិនសូវស្រួលទេកូនខ្លះអត់និយាយរកទៀតណាមិនបានមិននិយាយរកមកពីម៉ែនឹងខូចដែរមកពីឪខូចដែរចឹងឥឡូវខូចមិនខូចអាត្មាមិនដឹងទេអាត្មាប្រាប់ថាបុលអាថ្មីឲ្យមានគឺចិញ្ចឹមកូនញោមពេលចិញ្ចឹមកូនញោមដឹងថាលំបាកយ៉ាងណាញោមនឹកឃើញកាលពីម៉ែឪញោមចិញ្ចឹមញោមដែរហើយរឿងហ្នឹងវាអញ្ចឹងមែនទេញោមណាហើយកាលមុន9នាក់ញោមចិញ្ចឹមរស់អត់មានងាប់មួយទេនៅទាំងអស់ហ៎ងាប់មួយដែរក៏មិន10អូហ្នឹងហើយងាប់សម័យតាពលពតក៏មិន10គត់ញុកបដោយបើហើយ9ចាំរស់ទាំងអស់ឥឡូវគេថាតែ2ពិបាកចង់ងាប់មែនទេញោមកូនចៅញោមឥឡូវគេយកតែ2តែ3ទេពីរពីរដូចលឺតែវេទនាម្នាក់ម្នាក់លឺត្អូនអញ្ចឹងវេទនាណាវេទនាណាហើយវេទនាអត់ដែលបានបៅដោះខ្លួនឯងទេបៅដោះគោទេគេថាវេទនាណាវេទនាណាហើយបើនិយាយពីអាចហើយនោមគេលែងដឹងឥឡូវវាឆ្លៀតតែខោទឹកនោមហ្នឹងហើយមិនដូចកាលមុនបើលឺតែព្រុសចាប់ដើមលៀងឥឡូវព្រុសព្រុសធ្វើបងអើយហើយគេថាពិបាកណាវេទនាណាវេទនាណាមែនទេញោមបើឥឡូវយើងគិតមើលកាលពីជំនាន់មុនអត់មានអាខោទឹកនោមហ្នឹងទេបងទៅជ្រលក់ប្រហុកប្រហុកក៏ឆ្ងាញ់ជាមួយតកួនអាតកួនយើងស្ងោស្រស់ហើយនោះមូមូមកជ្រលក់ប្រហុកនេះមកគាត់ទៅដាក់មកអានោះសូព្រុសព្រុសព្រុសទៅអញបែងមកជារៀងអញដាក់ទៀតមែនទេញោមអត់តាន់លៀងទេពេលខ្លះនៅហ្នឹងសិនណាស៊ីសិនបងហេវហើយដល់ដាក់ពេញមាត់ហើយបានមកលៀងគូតកូនលៀងគូតកូនជូតដៃមិនតាន់ចេះចាប់តកូនរួបហុកទៀតយីអានេះឆ្ងាញ់ជាងមុនទៀតអានេះសម័យនោះមានខោទឹកនោមឯណាមកមែនទេញោមហើយដល់ឥឡូវហ្នឹងព្រុសក៏មិនដឹងនោមក៏មិនដឹងហើយគេថាពិបាកណាពិបាកណាឥឡូវមិនដឹងគិតមិនអាត្មាមិនសូវយល់ដែរបើចឹងនេះរៀនបុលអាថ្មីហ្នឹងឲ្យមានជំពាក់យើងម្ដងដល់ឲ្យយើងចាស់ឲ្យគេសងយើងម្ដងមែនទេញោមណាយល់យល់ហ្នឹងហើយជិត50នាទីហើយតែ60អេវ៉ាងហើយបើឥឡូវផ្លូវទី3គឺ ដាក់ក្នុងជ្រោះដ៏ជ្រៅជ្រោះដ៏ជ្រៅហ្នឹងដាក់ក្នុងកាពះហ្នឹងណាធ្វើម៉េចលៃទ្រព្យសម្បត្តិយកមកដាក់ក្នុងកាពះនេះដាក់ដោយមិនមានឆ្លោះទាស់នរណាទាំងអស់ដាក់ដោយផ្លូវត្រូវអាហារ3ពេលសម្រាប់យើងតែដាក់ចូលកាពះតែដោយសមាជីវោញោមមិនមែនដោយសារតែឆ្អែតកាពះខ្លួនឯងជិះជន់សង្កត់កឹបកេងធ្វើឲ្យអ្នកដតីពិបាកទេហើយជ្រោះនេះជ្រៅណាស់ជ្រៅណាស់ដាក់ពីព្រឹកថ្ងៃត្រង់ដាក់ទៀតហើយជ្រៅណាស់ដាក់ថ្ងៃត្រង់ល្ងាចដាក់ទៀតហើយជ្រៅណាស់ដាក់70ឆ្នាំហើយអត់ពេញទេមែនទេញោមញោមមែនមែនចឹងទ្របនឹងលៃដាក់ជ្រោះដល់ជ្រៅនឹងទៀតផ្លូវទី4ប្រលោកចឹងយកលុយយកកាក់ដែលចាយបច្ចុប្បន្ននេះទៅផលិតយ៉ាងម៉េចឲ្យទៅជាទ្របអាចប្រើប្រលោកបានឃើញទេញោមប្រលោកបានហ្នឹងបានន័យថាលោកខាងមុខចឹងសាងបុណ្យណែកប់បុណ្យទុកសាងបុណ្យទុកដើម្បីអីដើម្បីជាស្ពានថ្ងៃក្រោយបាត់បង់ជីវិតទៅបានបុណ្យហ្នឹងវាជាជំនួយទៅកើតទីដ៏សមរម្យបន្ថែមទៀតមែនមែនញោមយល់អត់ចឹងសរុបមកវិញផ្លូវមានប៉ុន្មាន4ផ្លូវទី1សងបំណុលចាស់ផ្លូវទី2បលបំណុលថ្មីផ្លូវទី3ដាក់ជ្រោះដ៏ជ្រៅគឺកាពះផ្លូវទី4កប់ទុកក្នុងប្រលោកមែនទេញោមណោះនឹងនៅក្នុងសុកទីប្រមាណសុកទី2ណែញោមដឹងសុកទី1មានទ្រព្យសុកទី2ចេះចាយទ្រព្យតាមផ្លូវត្រូវមែនទេញោមឥឡូវចូលមកសុកទី3ហៅថាអនៈសុកសុកព្រោះអត់ជាពាក់គេញោមបើនិយាយរឿងជាពាក់គេត្រូវគ្នាច្រើនណាស់ញោមហើយបើជាពាក់គេអារម្មណ៍មិនសូវល្អទេជាពិសេសធនាគារនឹងហ្មងងាកងាកដល់ថ្ងៃងាកងាកដល់បងហើយនិយាយពីលឿនអើយលឿនទៅបងថ្ងៃមុនសោះដល់ថ្ងៃបងទៀតហ៎អាបងធនាគារផងអាខែនេះការមួយថ្ងៃមួយថ្ងៃមួយរោងមួយខែ8 9រោងមួយរោង20រៀលមួយរោង20រៀលអាបងគេផងអាដើរការផងយូរទៅស្រស់សេចក្តីសុខមិនឃើញចឹងបានជាសម្លឹងមើលញោមញោមតាម Facebook ហ្នឹងពេលគេទៅស៊ីការគេបរោះហ្នឹងណាសើចដែរបើមើលទៅសើចវាអត់អស់ហ្មងមិនចង់មើលទេបើយើងមិនមែន friend មួយគាត់គេ share ទៅ share មកចេះឃើញឃើញតែទៅរោងនេះដូចឈុតពណ៌នេះឥឡូវដល់ការនេះវាយមួយឈុតនេះទៀតណាហើយដល់មើលសើចសើចដូចអត់អស់ហ្មងដូចមកដូចមកដូចមកដុំដុំមិនសើចសើចដូចចង់បញ្ជាក់ថាអញទៀតហើយអញអើយដល់ខែទៀតហើយអញអើយចឹងមកដល់ពេលខ្លះមើលពីក្រៅមកតំណងហឹកហាក់តែបើយើងជាពាក់គេមិនសូវហឹកហាក់ហ្មងទេណាញោមណាលឺអីញោមអើចឹងបើអត់ជាពាក់សុខហ่ะតែបើចម្ពាក់